អ្នកជំនាញជនជាតិចិនម្នាក់បាននិយាយថារូបចម្លាក់ក្បាលសេះសំរិទ្ធមួយពីវាំងរដូវក្តៅចាស់របស់ប្រទេសចិនមានលក្ខណៈនៃបច្ចេកទេសខ្ពស់បំផុតកំណត់ទ្របនេះបានបាត់បន្ទាប់ពីការលួចរបស់កងកម្លាំងសម្ព័ន្ធមិត្តអង់គ្លេសនិងបារាំងកាលពីមួយរយហកសិបឆ្នាំមុនហើយត្រូវបានបញ្ជូនត្រឡប់មកប្រទេសចិនវិញកាលពីថ្ងៃអង្គារបន្ទាប់ពីបានវិលត្រឡប់មកវិញក្បាលសេះត្រូវបានបញ្ជូនទៅសាលាបុរាណវិទ្យានិងវិទ្យាសាស្ត្
ដែលត្រូវបានគេរកឃើញនៅក្នុងចម្លាក់ក្បាលសេះនោះទេសិល្បករត្រូវឆ្លាក់រូបរាងលំអិតរបស់វាដូចជាសក់នៅលើមុខប្រសិនបើអ្នកចង់ឆ្លាក់បែបនេះនៅក្នុងរយៈពេលដ៏ខ្លីវាមិនមែនជាអ្វីដែលអ្នកសិល្បករមធ្យមអាចធ្វើបាននោះទេក្បាលសេះសំរិទ្ធនេះមានទំហំធំនិងស្មុគស្មាញប៉ុន្តែសំបីតែកញ្ចឹងកនៃរូបចម្លាក់នេះក៏មានរូបរាងផងដែររូបចម្លាក់នេះនឹងត្រូវតាំងបង្ហាញឲ្យសាធារណជននៅវិនស៊ូភីវ៉ាឡុនក្នុងខេត
ញយានរបស់ទីក្រុងប៉េកាំងសាងសង់ដោយអធិរាជឈិនឡុងនៃរាជវង្សឈីងឆ្នាំ1644ដល់ឆ្នាំ1911ប្រភពដើមត្រូវបានលួចពីសួនឧស្យានដោយកងកម្លាំងសម្ព័ន្ធមិត្តអង់គ្លេសនិងបារាំងនៅឆ្នាំ1860នៅក្នុងសង្គ្រាមអភិានលើកទី2ឆ្នាំ1856ដល់ឆ្នាំ1860之后，这边办了这个展览。